ឯកឧត្តមនាំទុំប្រធានគណៈបកប្រជាជនកម្ពុជាខេត្តកំពង់ធំនិងក្រុមការងារគណៈពង្រឹងមូលដ្ឋានឃុំកំពង់ស្វាយស្រុកកំពង់ស្វាយព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2013បានអញ្ជើញជួបសំណេះសំណាលជាមួយគ្រួសារសមាជិកបកចំនួនជាង2000នាក់នៅវត្តក្តីចានៅក្នុងឱកាសសំណេះសំណាលឯកឧត្តមនាំទុំបានមានប្រសាសន៍លើកឡើងថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5ខិតជិតមកដល់ហើយការសម្រេចចិត្តវិសាសរបស់ប្រទេសជាតិគឺប្រជាជនយើងជាអ្នកសម្រេចដោយខ្លួនឯងបើបោះឆ្នោតត្រូវប្រទេសជាតិយើងមានសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនប្រសិនបើបងប្អូនបោះឆ្នោតខុសនៅក្នុងប្រទេសជាតិធ្លាក់ក្នុងគ្រោះមហន្តរាយប្រជាប្រដ្ឋយើងក៏មានទុកវេទនាផងដែរដូច្នេះនៅពេលសកម្មភាពឃោសនារបស់បកនយោបាយមួយចំនួនក្នុងពេលឆាប់ឆាប់ខាងមុខនេះសូមបងប្អូនត្រូវរីកពិចារណាឲ្យបានច្បាស់លាស់មុននឹងយើងបោះឆ្នោតគ្រប់ត្រួតអគ្គនាយកនាំទុំបានលើកឡើងអំពីសេចក្តីត្រូវការនិងបំណងប្រាថ្នារបស់ប្រជាជនគឺសុខសន្តិភាពស្ដាប់ធ្នាប់សង្គមល្អការរស់នៅសុខស្រួលមានជីវភាពសមរម្យនិងយុត្តិធម៌ក្នុងសង្គមគោលបំណងទាំងនេះត្រូវគណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចទាំង3បានយកចិត្តទុកដាក់ឆ្លងមហាសន្និបាតបកគឺធ្វើអ្វីៗដើម្បីប្រជាជននិងតាមគោលបំណងរបស់ប្រជាជនគិតពីផលប្រយោជន៍ជាតិជាធំរក្សាស្ថិរភាពនយោបាយសន្តិភាពសង្គមនិងការអភិវឌ្ឍលើគ្រប់វិស័យឲ្យមានការរីកចម្រើនផ្អែកលើគោលដៅ4ចំណុចគឺធនធានមនុស្សផ្លូវទឹកនិងភ្លើងអគ្គិសនីជាចុងក្រោយឯកឧត្តមគណៈអធិបតីក៏បានផ្ដាំផ្ញើដល់ប្រជាជនត្រូវត្រៀមលក្ខណៈឲ្យបានគ្រប់គ្រប់គ្នាដើម្បីបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013ដែលបងប្អូនត្រូវចងចាំឲ្យបានច្បាស់សញ្ញាគណៈបកប្រជាជនកម្ពុជាមានរូបទេវតាបៃផ្កាលំដាប់លេខរៀងទី4ឯកឧត្តមនាំទុំក៏បានប្រកាសទីមព្រះវិសាសដល់ព្រះសង្ឃនៅវត្តក្តីចានិងវត្តបណ្ដីក្នុងវិវត្តទីមព្រះវិសាសមួយគូផងដែរ